មិនបោកវាដល់បោកបាញ់ឡើងលើហ្មង មួយបាញ់សាទៀតណា បាទ អូយអូមួយចាំចាំរងលោណា បាទ ទៅអីហ្នឹងចាំអត់ឲ្យបងដែរ អានេះចង់ដាក់បាថៃមិនបាច់ទៅណាឆ្ងាយដាក់អាហ្នឹងក៏បាននេះបើឆ្អឹងវាប៉ុណ្ណេះហើយ អឺបានបល បាទ បលបងទៅតាមណាយើងបាច់ណែថៃបានបលជាបានប៉ុណ្ណឹងបានហើយ អានេះវាកញ្ចក់វិញដូចកម្រមានគោកញ្ចក់អញ្ចឹងចក់ល្អ កូនខ្ញុំជឿវត្តព្រមផង បាន កា បល នេះកានេះហើយនេះមួយ បាទ កូនឈ្មោះដែរអាកតានេះកូនឈ្មោះ3ហើយកា3កា3ឈ្មោះ3 អ៊ំទិញអាហ្នឹងមកក៏ត្រូវប៉ាន់ហ្នឹងទិញទូ ចង់បាន50មួយហើយកាចាក់ឆ្នាំមកជួយ បាទអាហ្នឹងយកមួយប៉ុន្មានអ៊ំដាក់មេ មួយយ៉ាង10 អែម100000ចង់កញ្ញាញ់ណានេះ ចាំខ្ញុំឲ្យកូន បាទ កាវានៅជាងរៀបសដោកដែរណា បាទ ដល់ពេលតាម ទៅ គូហ្នឹងវានៅពាក់ណាបែបថែស្ទើអញ្ចឹង តែដល់ ដល់ពេលមកដល់នេះ ដល់ សាច់ ស្រកសាច់ការមកជូនផ្សារ ការពេញមកពេញពាន់ពេញនិយមមែនទេនេះ បាទ បាទគេយកមកដល់ហ្នឹងពេញនិយមអាគេវិញត្រូវមក បាទ កាលមុនគេតែគោឡោអាជាវិញគឺគេបញ្ចូលនៅគីឡូអស់ហើយ បាទ ចូលគីឡូ អាឡាយអាអីអីមកគេឲ្យទៅអស់ ចាប់វាយកមក តាំងយកមកគេ គេបានមកបង គេចាប់ បាទទៅចាប់ឲ្យគេវិញត្រូវមក អ៊ំចាក់កូនអាថ្មពួនទៅណាហើយអូនៅក្នុងហ៎បាទ មានហ្នឹងគូសាដែរមើល បានបាទមានពូជអំបោវាកូនមីនេះហ៎បាទចឹងដល់ឆ្អឹងកញ្ញាញ់ ពួកឯថតអាខាងមុននោះស្អាតយកមកទៅ បាទ អាស៊ីកាមេរ៉ាហ្នឹង បាទ ពេលនេះពួកខ្លា ពួកក្លាហានកាលនោះជួបកូនអ៊ំឃើញគេបង្ហោះក្នុង Facebook មួយអាហ្នឹងមើលអត់ចង់ស្គាល់ ស្អាត ចូលផ្លែគូ បាទបាទ នោះនេះ ពីណាគេបង្ហោះហ្នឹងអូ គូខ្មែរនោះអា បាទ ណាក់ដែរ ដាក់ឈ្មោះគូបា ណាក់គូខ្មែរ បាទគេមកថតដល់ហ្នឹងឯងដូច បាន គេ រូបពីមួយហ្នឹងទៅ អូបាទ ផ្លែគូ បាទម៉ាក់លើអាសាមកប្រៃតមៈត្រូវតែទិញពីហ្នឹងលក់មកខាងហ្នឹងមួយរយៈហ្នឹងគាត់រកអាគោលាក់គោនេះគោថៃហ្នឹងទិញពីថៃមកច្រើនពឹងឲ្យខ្ញុំជួយបង្ហោលក់ពី3ដែរនៅបន្លក់មិនតាន់ដាច់ចិនមេហើយណាបាមួយខ្មៅមួយទិញពីប្រៃតមៈទៅវិញ ថៃពាក់ខ្លាំងណាស់ដែរហ្នឹង បាទ គូថៃទៀតច្រើនអត់សូវពាក់មកនេះពាក់ណាពាក់ផ្លែហ្នឹងថៃ50មីឡើងឈឺខ្លួន អានេះពហូវាធំហ៎ ចាំបកកែពាក់ ទុំឡើងវិញលោតទៅបានមួយបាន3 4 5វិញខ្ញុំឲ្យលោតដល់4 5 ទៅទៅចង់ដាក់គូឡាយអីគូថៃអីចាំបាច់ទៅដល់ឡាភ្នំដល់ដាក់ហ្នឹងក៏បានដែរនេះ ចាំបាច់ទៅណា បាទអានេះឆ្អឹងប៉ុណ្ណឹងហើយ ហើយអ អាភ្នំដល់ឆ្ងាយទាំងអីអាភ្នំដល់200ឥឡូវមេមួយ លុយឡាន បាទរយឡានរយទៀតដាក់បាននេះយកអស់ ពីមកដល់តូមក បាទ សិតយើងដល់ខ្លួនប៉ុណ្ណឹង យកបាន បាទ កូននោះមិនទូមិនអន់ទេវាយ អូ កូននោះចាំមើលថា ខែប៉ុណ្ណឹង បានតែ2ខែហ្នឹងរបស់វាសម្បូរ ព្រោះអាឆ្អឹងនេះឆ្អឹងឲ្យកូនហ្មងហ្នឹង អានេះអប្សរាអង្គរឲ្យឃើញគេបង្ហោះបាទ ចាំមុនឲ្យយកទៅហើយអាជីពវិញជីពវិញ បាទ មួយដាក់អត់ទៅចូល បាទ ព្រោះភ្នែកអីស្អាតណា មកមុខអីទូខ្វះទូខ្វះ បាទ ស្បែករួមវាក៏ស្អាតដែរ លឹកជាមកកញ្ចក់គេឡើងត្រឹមហ្មងកញ្ចក់អត់មាន space អត់មានអីទេ មកអ្នកមក បាទអាកញ្ចក់ហ្នឹងកម្របងកម្រឃើញមាន ហ្នឹងហើយគូប្រើដូចពីដើមអីចាស់ចាស់ប្រើពីដើមបើទៅចោលអញ្ចឹងបើទៅថ្មអីគេអីទេបាន ហើយការទិញយកមកគឺទៅរូបវិញ បាទ អត់គេដល់តែហាប់មកប៉ុណ្្នឹងហ្នឹង បាទ នៅក្នុង YouTube បាទ ពួកឯងបង្ហោះ បាទ គេទៅរូបនៅតាមគោប៉ុណ្ណឹងតម្លៃប៉ុណ្ណឹងមិនបាច់ចាំ បាទ កាលនោះ មិនបាច់ទិញបាច់គិត កាលនោះណាក់គាត់ចង់លក់ឲ្យគាត់ពឹងបងជួយបង្ហោះទៅផង ហើយអ្នកស៊ីវាមកវាស្ដាយតាំងពីវីយក បាទ គូវីគូវីនៅស៊ីវាមក បាទ ជួយគូទៅអត់វាអានោះបងអានោះយកទៅស្អាតហ៎ កោមទិញមក2000ប៉ុន្មានអូន កាលបង្ហោះ2300 2300បាទខ្ញុំភ្លេចទៅ កាទិញតាំងបានខ្ញុំយកមក3ខែ2ខែហើយ2300ហ្នឹងអត់ចង់ចាទេ បាទ ហើយតែឥឡូវទៅ2200ដឹកយកឲ្យខ្ញុំដល់ហ្នឹងមកទៅ បាទ ចូលឆ្នាំចិនឆ្នាំទៅ បាទ 2200 គូប៉ុណ្ណេះតម្លៃប៉ុណ្ណេះ ម្នាក់ម្នាក់សុំចាយតាំងពីតកែវកទៅមកសុំបើអ្នកតកែវវិញអត់នោះក៏ចាប់លុយយកក៏ទៅបដើមដែរ បាទ ខ្ញុំមិនគិតទៅរឿងចង់វាស្អាតហ៎ បាទ ខ្ញុំទិញយកគ្រូដែរទេ និយាយទៅហើយណាបានអមតម្លៃប៉ុណ្ណេះហើយគូប៉ុណ្ណេះ មិនបានទេ ចាំទៀត បាទ ឈឺក៏ប៉ុណ្ណឹងដូចក្រៅពីវាហ្នឹងឯងខ្ញុំពួកអានោះទៅបាន បាទ នៅទី បាទហើយ នៅកន្លែងលួតបានមើល4 5នេះ បាទ ទៅមើល តែគ្រាន់នៅណាក់ឯងមកឥឡូវប្លែកច្រើនណាអ៊ំមក គេថាអាហ្នឹងឲ្យអត់ក្រាស់មកហើយដល់មកលើក្រាស់ បាទ គឺ ហើយគេសំរុំហ្នឹងក៏ សំរុំហើយគូថៃខ្លះក្រោយ លេខស្អាតនេះ បាទ វាក៏ល្អទៀត បាទលងល្អ ខ្លះលងខ្លះខ្លីខ្លីណា បាទលើខ្លះលងធ្លាក់ អ្នកហ្នឹងបាទនេះមកល្មមគោទៅដោពេកក៏វាអត់ទៅលោតប៉ុណ្ណឹងមកល្មមមកលើហើយខ្នងអត់ត្រង់ទេជិចមកស្អាតវាទៀត បាទ ច្បាស់ប៉ុណ្ណឹងជិចទៅចូលឲ្យមកអស់វាយ៉ាង យកបោកគេ បាញ់ឡើង ដល់ក ខ្ពស់ប៉ុណ្ណឹងមកខ្លះទ្រេពួកនេះអត់ទ្រេទេ ខ្ញុំមានទៀតមកគឺត្រាំងចឹងគឺកពស់នោះរត់55អីផងវាណា បាទ បាទ 55ចង់ចិត្តហប់អីវាណា